Okay, and today's topic is on advice. អញ្ចឹង topic នៅក្នុងប្រធានបទនៅក្នុងថ្ងៃនេះគឺគេហៅថាការផ្ដល់ដំបូន្មាន advice. So especially when you need to get an opinion to decide to do something new or something better for improvement, usually then you would think whether should I get advice or not. អញ្ចឹងមុននឹងពេលដែលយើងចាប់ផ្ដើមធ្វើកិច្ចការអ្វីមួយឬចង់ធ្វើឲ្យកិច្ចការនោះវាកាន់តែល្អប្រសើរអញ្ចឹងពេលនោះយើងនឹងគិតដែរយើងគិតថាតើយើងត្រូវតែចង់មានន័យទៅរកអ្នកដែលអាចផ្ដល់ដំបូន្មានឲ្យយើងបានដែរឬក៏អត់អញ្ចឹងយើងចាប់ផ្ដើមគិតដែរ Yeah, so there are two things that make people fail about advice. First thing is the people who refuse to get advice. អញ្ចឹងវាមានពីរចំណុចដែលធ្វើមានពីរចំណុចដែលតាក់ទងជាមួយនឹងប្រធានបទដែលថាដំបូន្មានហ្នឹងដែលធ្វើឲ្យមនុស្សតែងតែមិនទទួលបានជោគជ័យឬក៏មិនបានសម្រេចនៅកិច្ចការរបស់គាត់អញ្ចឹងទី1គឺកើតឡើងទៅលើអ្នកដែលមិនគេហៅថាមិនទទួលយកដំបូន្មានមានន័យថាគាត់អត់ទទួលយកដំបូន្មានអីទាំងអស់ And the second thing is people who get too many advice. ហើយចំណុចទី2គឺមនុស្សណាដែលមានន័យថាអ្នកណាដែលគាត់ទទួលបាននៃដំបូន្មានច្រើនឈុល Okay, so now the first thing is people who refuse to get advice are usually people who are lack of security because they feel that when they want to get advice, they are not sure if this idea is good or their opinion is good, and then they do not get advice. អញ្ចឹងតកតងជាមួយនឹងការតកតងមួយចំណុចទី1ថាអ្នកដែលភាគច្រើនអត់សូវទទួលយកដំបូន្មានពីអ្នកដទៃហ្នឹងភាគច្រើនគឺគាត់វាតកតងជាមួយនឹងភាពគេហៅថា secure ភាពសុវត្ថិភាពតកតងជាមួយនឹងគំនិតការទុកចិត្តរបស់គាត់អីចឹងមកឬក៏គាត់អត់មាន secure ជាមួយខ្លួនឯងអញ្ចឹងគាត់គិតថាតើគាត់គួរតែជឿជាក់ទៅលើដំបូន្មានហ្នឹងកម្រិតណាតើគាត់គួរតែយកដំបូន្មានរបស់គេហ្នឹងយកមកធ្វើតាមឬក៏អត់ Or people who are usually very ego, they are very proud, they feel that they feel low if they go and ask someone for advice. So the ego is sort of like become bigger than what they want to achieve. So this is when then they stop to get advice. អញ្ចឹងមានមួយចំណុចទៀតគឺជាធម្មតាកាត់ឡើងចំពោះបុគ្គលដែលគាត់មាន ego ខ្ពស់គឺគេហៅថាអញនិយមគឺអំនួតក៏អំនួតជ្រុលអញ្ចឹងជាធម្មតាបុគ្គលដែលគាត់មានអំនួតជ្រុលគាត់តែងតែគិតថាបើសិនជាគាត់ទៅសុំដំបូន្មានពីនរណាម្នាក់ឬក៏ចង់ទៅសុំការណែនាំពីនរណាម្នាក់គឺគាត់នឹងមានអារម្មណ៍ថាខ្លួនគាត់នឹងទាបជាងមនុស្សម្នាក់ហ្នឹងអញ្ចឹងគាត់អត់ធ្វើទេជាមូលហេតុដែលធ្វើឲ្យគាត់អត់ជាមូលហេតុដែលធ្វើឲ្យគាត់តែងតែបដិសេធនៃដំបូន្មានរបស់អ្នកដទៃឬក៏យោបល់របស់អ្នកដទៃ Yeah, or even for people who are lack of security or their ego, even at times when somebody around them, close to them, notice something is not right and trying to give them advice, and these people refuse to even acknowledge that. អញ្ចឹងជាធម្មតាចំពោះបុគ្គលពីរនាក់ហ្នឹងមានន័យថាមួយគឺគាត់អត់មាន secure ទៅលើខ្លួនឯងគាត់ខ្វះគេហៅថាខ្វះ secure ខ្វះទំនុកចិត្តទៅលើខ្លួនឯងហ្នឹងហើយទី2គឺគាត់អំនួតជ្រុលអញ្ចឹងហើយដែលធ្វើឲ្យគាត់អត់តែងដែលអត់ទទួលបានដំបូន្មានពីអ្នកដទៃទេដោយសារតែនៅពេលណាដែលអ្នកនៅជុំវិញគាត់ចង់ផ្ដល់ដំបូន្មានឲ្យគាត់ឃើញចំណុចនេះខ្វះចំណុចនោះខ្វះហើយចង់បន្ថែមឲ្យគាត់កាន់តែល្អប្រសើរអញ្ចឹងហើយទៅប្រាប់អញ្ចឹងគាត់អត់ទទួលយកដោយសារតែគាត់ខ្វះពីចំណុចហ្នឹងអញ្ចឹងហើយដែលធ្វើឲ្យគាត់តែងតែបដិសេធរាល់ការផ្ដល់ដំបូន្មានពីអ្នកដទៃអញ្ចឹងណាគាត់អត់ទទួលយកទេ So if you are listening to this right now and then you feel maybe something inside hurting you, are they talking about me? So and it's very high likely it is. So don't worry about it because we are what we are and then we are who we are today is because of past experience. Maybe you had some bad experiences before that someone offer you advice and then
in the end they try to get something from you or even take advantage of you, and therefore you have this hurt inside you that you feel in the future like when someone trying to offer you advice, they want something from you or they try to take advantage of you. អញ្ចឹងបើសិនជាមានបងដែលកំពុងតែស្ដាប់មានអារម្មណ៍ថារៀងចាក់បេះដូងរៀងចាក់ចិត្តតិចហ្នឹងណាមានអារម្មណ៍ថាពួកគាត់កំពុងតែនិយាយពីខ្ញុំមែនឬក៏អ្វីដែលពួកគាត់និយាយហ្នឹងគឺចង់ថាខ្ញុំមែនអញ្ចឹងវាមិនអីនោះទេដោយសារតែវាមានពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ការពីអតីតកាលរបស់យើងព្រោះការពីមុនហើយលោធ្លាប់មានអ្នកណាដែលគាត់មកផ្ដល់ដំបូន្មានឲ្យយើងក៏ប៉ុន្តែគាត់ចង់បានអ្វីត្រឡប់ទៅវិញអញ្ចឹងណាអញ្ចឹងហើយគឺវាដកជាប់នៅក្នុងចិត្តរបស់យើងធ្វើឲ្យយើងពេលខ្លះមានការឈឺចាប់នៅបទពិសោធន៍ចាស់ទាំងនោះអញ្ចឹងមិនបាច់បារម្ភទេគឺគ្រាន់តែថាដូចគាត់និយាយអញ្ចឹងគឺថា VR who VR អញ្ចឹងណាគឺមានន័យថាមិនបាច់ខ្វល់ទេគឺត្រូវតែយើងត្រូវតែធ្វើខ្លួនជាយើងធ្វើនៃភាពត្រឹមត្រូវអ្វីដែលជាយើងហ្នឹងហើយបើសិនជាមានន័យថាយើងមិនបាច់មានការព្រួយបារម្ភក្នុងការអ្នកណាម្នាក់នៅពេលអនាគតទៅគឺអ្នកណាម្នាក់ចង់មកផ្ដល់ដំបូន្មានឲ្យយើងហើយមិនបាច់ព្រួយបារម្ភថាគេនឹងផ្ដល់ដំបូន្មានឲ្យយើងឥឡូវហើយនឹងទទួលបានអត្ថប្រយោជន៍ឬក៏ចង់បានអីពីយើងវិញទេពេលនោះយើងអាចមើលតាមនឹងទៅណាមិនបាច់បារម្ភច្រើនទេ Yeah, so don't worry too much about it if it's talking about you because we know that we are human beings that are intelligent, and then when we notice something is not right inside of us, main thing is that you really feel like you want to change, and then this is why we are here, like during this time for you to notice something that is not right so far, and this is why so far you have been struggling in your life. You have been unhappy about your life, and then you have been doing a lot and not achieving. So we are here to teach you some techniques to get rid of all these kind of limitations, so that then you would learn something new, and then to make yourself stronger and bigger, and then so that you will grow stronger, and then you will fly higher like the eagle that we learned 2 weeks ago. អញ្ចឹងមិនបាច់បារម្ភច្រើនទេដោយសារតែពេលខ្លះហេតុអីបានយើងមានអារម្មណ៍ថាពួកគាត់និយាយដូចជាថាឲ្យយើងឬក៏អ្វីដែលពួកយើងនិយាយទៅអ្នកនរគ្នាទទួលអារម្មណ៍ហ្នឹងគឺដោយសារតែអ្នកនរគ្នាបានដឹងស្រាប់ហើយមនុស្សយើងម្នាក់គឺមានភាពឆ្លាតវៃរៀងៗខ្លួនអញ្ចឹងពេលខ្លះបើសិនជាបងណាឬក៏បុគ្គលណាដែលគាត់ដល់ពេលដែលយើងនិយាយទៅមានអារម្មណ៍ហាក់បីដូចតែពួកខ្ញុំកំពុងតែនិយាយទៅកាន់ពួកគាត់អញ្ចឹងគឺមានន័យថាពេលខ្លះគឺយើងចង់ផ្លាស់ប្ដូរយើងចង់លូតលាស់ច្រើនជាងនឹងយើងចង់ធំជាងអ្វីដែលយើងមានហ្នឹងអញ្ចឹងគឺមិនបាច់បារម្ភទេគឺជាមូលហេតុដោយសារតែពួកយើងនៅទីនេះគឺឆ្លៀតឱកាសនេះគឺចែករំលែកអ្នកទាំងអស់គ្នាគឺជួយអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាឈានសម្រាប់នៃមានន័យថាឈានទៅមកកម្រិតទៀតពង្រឹងខ្លួនឯងចាប់ដើមបណ្ដុះចំណេះជំនាញខ្លួនឯងហាក់បីដូចជាការពីដូចជាសត្វឥន្ទ្រីអាចលូតលាស់មានន័យថាអាចហោះហើរទៅមួយកម្មទៀតហោះហើរខ្ពស់ជាងនឹងទៀតថែមទៀតដូចជាការពីសប្តាហ៍មុនយើងបាននិយាយតាក់ទងអំពីរឿងសត្វឥន្ទ្រីហ្នឹងអញ្ចឹងចា And the second type that tend to get too many advice មួយទៀតគឺចេតនាចង់ទទួលយកគេហៅថាដំបូន្មានច្រើនជ្រុល Okay, this is a sign of insecurity actually. ហើយជាធម្មតាទៅគឺអានេះហើយគេហៅថាជាសញ្ញាជារោគសញ្ញានៃការអត់សូវមានគេហៅថាអត់មានសុវត្ថិភាពចំពោះខ្លួនឯងអត់តន់ទុកចិត្តលើខ្លួនឯងអញ្ចឹងណា I remember many years ago when I first it was not so long after I started my one-on-one coaching, and then I have a client. អញ្ចឹងវាបានមានន័យថារឿងហ្នឹងគឺកើតឡើងបានជាច្រើនឆ្នាំមកហើយគឺកំឡុងពេលដែលគាត់ធ្វើជា coaching គេហៅថា one on one ណា coaching មនុស្សម្នាក់ទល់ម្នាក់ការដែលគាត់ចាប់ដើមដំបូង He was actually referred to me by a doctor, yeah. ចាអញ្ចឹងមានន័យថាវាកើតឡើងមុនដែលគាត់ចាប់ដើម
ណាអញ្ចឹងទៅគឺអ្វីដែលគាត់បានកត់សម្គាល់ហ្នឹងគឺគាត់សម្គាល់បែបហ្នឹងគឺតាមរយៈលោកដុកទ័រម្នាក់ So what happened with this guy is that okay, it's a long story. Actually, he is a very knowledgeable guy, but his middle age may be 50 something, near to 60 years old. អញ្ចឹងនិយាយទៅគាត់ម្នាក់ហ្នឹងគឺជាមនុស្សម្នាក់ដែលមានគេហៅថាចំណេះដឹងល្អចំណេះដឹងខ្ពស់ហើយគាត់ប្រហែលជាអាយុកណ្ដាលគេហៅថាអាយុ50ឆ្នាំជាង50ឆ្នាំជិត60អីហ្នឹង And he reads a lot. ហើយគាត់អានច្រើន So the thing is when he reaches that age and then when he start to feel something wrong with here or even sometimes at night when he couldn't sleep, then he start to look for information what are the causes of this. ហើយនៅពេលដែលរឿងកាត់ឡើងឧទាហរណ៍ថាមានរឿងអីកាត់ឡើងនៅពេលដែលគាត់ចាប់ដើមគិតថាខ្លួនគាត់មានបំរែបំរួលឬក៏ឈឺចុកចាប់កន្លែងណាមួយឬក៏ពេលយប់ឡើងគឺគាត់អាចគេងលក់ស្រួលអញ្ចឹងគាត់ចាប់ដើមធ្វើការទៅរកមើលព័ត៌មានឬក៏ search ថាអូតើមូលហេតុអីបានគាត់ជួបហេតុការណ៍អញ្ចឹងណា So and then when he started to read and then some people suggest that maybe these are due to your liver is not functioning well or whatever in your body is affecting your sleep. អញ្ចឹងនៅពេលដែលគាត់ចាប់ដើមអានច្រើនអញ្ចឹងក៏មានមនុស្សមួយចំនួនគាត់និយាយថាប្រហែលជាតកតងជាមួយនឹងថ្លើមអ្នកឯងក៏អត់ធ្វើការបានស្រួលឬក៏បញ្ហានេះបញ្ហានោះនៅក្នុងរាងកាយរបស់យើងឬក៏រាងកាយរបស់គាត់ហ្នឹងដែលធ្វើប៉ះពាល់ទៅដល់ការគេងរបស់គាត់ And then he started to go for his first medical test. បន្ទាប់មកទៀតគឺអ្វីដែលគាត់គឺធ្វើហ្នឹងគឺគាត់បានធ្វើតេស្តជាមួយនឹងគេហៅថាធ្វើតេស្តថ្នាំមួយ And then a few days later, he went back to the clinic to get his medical report, and doctor says that most of your body parts are functioning well, and then there is not big problems with your health. អញ្ចឹងមានន័យថាបន្ទាប់ពីគាត់ទៅធ្វើតេស្តលើកទី1ហ្នឹងគឺពេទ្យក្រុមគ្រូពេទ្យគាត់បានចេញមកថាអ្នកឯងអត់អីទេគឺមានន័យថាតកតងជាមួយនឹងបញ្ហាថ្លើមរបស់គាត់ឬក៏អ្វីៗរបស់គាត់នៅខាងក្នុងហ្នឹងគឺមានបញ្ហាមានន័យថាដំណើរការយ៉ាងល្អទេអត់មានបញ្ហាប៉ះពាល់អីថងណាអញ្ចឹងអត់មានជាបង្កើតជាជំងឺឬជាអីធំដុំឯងមិនបាច់បារម្ភអីអញ្ចឹងណា And then when the doctor said to him like this and then he feel not satisfied with the answer and then he asked the doctor could it be due to my heart that's not functioning blah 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 អញ្ចឹងនៅពេលដែលទោះបីជាក្រុមដុកទ័រហ្នឹងគាត់ឆ្លើយប្រាប់ទៅបរិះហ្នឹងថាអត់មានបញ្ហាអីក៏ដោយគាត់ក៏អត់ទាន់មានន័យថាអត់ទាន់ satisfy ជាមួយចម្លើយហ្នឹងគាត់អត់ទាន់ពេញចិត្តនៅឡើយអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមសួរទៅគ្រូពេទ្យហ្នឹងទៀតថាអញ្ចឹងបើសិនជាបញ្ហាហ្នឹងអត់អីអញ្ចឹងប្រហែលជាតកតងមួយបញ្ហាបេះដូងរបស់ខ្ញុំមែនឬក៏គាត់បញ្ហាហ្នឹងមានបញ្ហាបេះដូងរបស់គាត់ហ្នឹងចេះចុះអីចឹងណាមានបញ្ហាអីអត់អីចឹងទៅ And then doctor said okay it makes sense maybe it's due to that but your medical report your medical test this time does not include that test so do you want to make another test and he said yes អញ្ចឹងបន្ទាប់មកទៀតបន្ទាប់ពីគាត់ទៅជែកជាមួយនឹងដុកទ័រហើយដុកទ័រគាត់ថាអត់អីស្ដាប់មើលទៅវាសមហេតុផលដែរអញ្ចឹងប៉ុន្តែដោយសារតែគាត់ធ្វើតេស្តលើកដំបូងហ្នឹងក៏អត់បានដូចថាឆ្លោះមើលបេះដូងឬក៏អីអញ្ចឹងទេអញ្ចឹងណាក៏អត់មានតាក់ទងជាមួយនឹងការតេស្តមួយចង្វាក់បេះដូងឬក៏ថតបេះដូងអីគាត់អញ្ចឹងទេតែបើសិនជាអ្នកឯងចង់ធ្វើតេស្តអាហ្នឹងមួយទៀតគាត់អាចធ្វើបានអញ្ចឹងអ្នកឯងចង់ធ្វើអត់ហើយគាត់ថាចង់ធ្វើ And when the second medical report came out and then no big problem too and then he was not satisfied again អញ្ចឹងនៅពេលដែលតេស្តលើកទី2ចេញមកក៏ក្រុមគ្រូពេទ្យហ្នឹងក៏ប្រាប់ថាអត់មានជាបញ្ហាអីផងអញ្ចឹងណាអញ្ចឹងប៉ុន្តែបរិះម្នាក់ហ្នឹងគាត់ក៏អត់ទាន់ពេញចិត្តនៃគាត់ថាអត់ទាន់ satisfy អត់ទាន់ពេញចិត្តនៃចម្លើយរបស់គ្រូពេទ្យហ្នឹងឯង Yeah, and then I'm not going to bore you with the whole story because it was very long. The whole process was very long. So in the end, he went for 7 or 8 tests, and then to prove that his body was nothing wrong,
and he kept going back and forth and asking for advice and get a lot more information អញ្ចឹងមានន័យថាអត់មានន័យថាគាត់នឹងអត់ធ្វើឲ្យអ្នកនរគ្នាមានការធុញទ្រាន់ជាមួយរឿងហ្នឹងឯងប៉ុន្តែគ្រាន់តែបញ្ជាក់ថាបរិសម្នាក់ហ្នឹងគឺគាត់បានធ្វើការគាត់នៅតែអត់ពេញចិត្តដដែលអញ្ចឹងគាត់បានធ្វើការតេស្តហ្នឹងរហូតដល់6 7ដងអញ្ចឹងទៅនៅពេលដែលគាត់ធ្វើតេស្តច្រើនដងហ្នឹងដោយសារតែគាត់ចង់បញ្ជាក់ប្រាប់ថារូបរាងកាយរបស់គាត់គ្រឿងក្នុងគាត់មានន័យថាអ្វីទាំងអស់ឡើងហ្នឹងគឺដំណើរការយ៉ាងស្រួលអត់មានបញ្ហាអីសោះអញ្ចឹងណាហ្នឹងហើយដល់ពេលហើយអញ្ចឹងទៅគាត់ក៏នៅតែមានន័យថាទៅមុខទៅក្រោយដើម្បីគាត់សួរនាំពីគ្រូពេទ្យហ្នឹងថាមានន័យថាចង់ឲ្យគ្រូពេទ្យហ្នឹងផ្ដល់ដំបូន្មានថាគាត់ត្រូវធ្វើម៉េចដើម្បីឲ្យគាត់សុខភាពល្អអីអញ្ចឹងទៅ and the whole process went on for about 4 months ហើយ process ទាំងមូលហ្នឹងគឺដំណើរការរហូតដល់4 ខែ so in the end the doctor passed him a name card ហើយបន្តមកទៀតដុកទ័រហ្នឹងគាត់បានហុច name card មួយទៅឲ្យបរិសម្នាក់ហ្នឹង which is my name card ហើយ name card មួយហ្នឹងគឺជា name card របស់លោកគ្រូ Boon Song and when he saw that and then he said do you mean that there's something wrong inside my mind ហើយនៅពេលដែលបរិសម្នាក់ហ្នឹងឃើញ name card របស់លោកគ្រូហ្នឹងនាមប័ណ្ណរបស់លោកគ្រូហ្នឹងគាត់ក៏ចាប់ផ្ដើមនិយាយថាអញ្ចឹងដុកទ័រឯងគិតថាប្រហែលជាមានបញ្ហានៅក្នុងខួរក្បាលខ្ញុំមិនមែនប៉ះពាល់ទៅដល់គំនិតផ្នែកគំនិតឬប៉ះពាល់ផ្នែកក្បាលខ្ញុំមិនមែនខួរក្បាលខ្ញុំមិនមែន And then doctor replied to him, well, he said that we are quite certain there's nothing wrong with your health, but then it is best that you see this person and see how he can talk to you and see what are you thinking that constantly make you have these kind of doubts. ហ្នឹងហើយអញ្ចឹងបន្ទាប់ពីហ្នឹងមកគ្រូពេទ្យហ្នឹងក៏បានឆ្លើយថានិយាយទៅគឺអត់មានដោយសារយើងឆែកតាក់ទងជាមួយនឹងខ្លួនប្រាណគ្រឿងក្នុងគ្រឿងក្រៅអីគាត់អស់សក់គ្រប់អញ្ចឹងទៅអត់មានជាបញ្ហាអីទេប៉ុន្តែអ្វីដែលគ្រូពេទ្យហ្នឹងនិយាយទៅកាន់បរិសម្នាក់ហ្នឹងគឺគាត់ចង់ឲ្យជួបជាមួយនឹងលោកគ្រូអញ្ចឹងគាត់ថាអត់អីទេអ្នកឯងទៅជួបបរិសម្នាក់ទៅជួបមនុស្សម្នាក់ហ្នឹងទៅដោយសារតែឆែកមើលទៅគាត់អត់មានបញ្ហាអីប៉ុន្តែប្រហែលជាតាក់ទងជាមួយនឹងការគិតរបស់អ្នករបស់លោកផ្ទាល់របស់អ្នកជំងឺហ្នឹងណាអញ្ចឹងទៅហើយលោកមានយោបល់អីមួយចំនួនឬក៏មានសំណួរឬក៏មានអ្វីដែលត្រូវជជែកវែកញែកឬក៏តើមូលហេតុអីដែលធ្វើឲ្យបរិសម្នាក់ហ្នឹងនៅតែមានចម្ងល់ហ្នឹងអញ្ចឹងរហូតអញ្ចឹងគាត់ថាដើម្បីឲ្យវិធីសាស្ត្រកាន់តែល្អប្រសើរអ្នកគួរតែទៅជួបគាត់ហ្នឹងទៅ And that is how then he became my client. អញ្ចឹងហើយជាមូលហេតុដែលធ្វើឲ្យបរិសម្នាក់ហ្នឹងគឺคล้ายមកជាអតិថិជនរបស់លោកគ្រូ So now back to getting too many advice. អញ្ចឹងយើងត្រឡប់មកវិញតាមផ្ដោតទៅលើថាផ្អែកទៅលើថាទទួលយោបល់ទទួលគំនិតច្រើនជ្រុលនោះគឺ So a lot of the times when we get too many advice, first is a sign of showing that you are weak and you are insecure. Second is that when you get too many advice, because different people would give you different advice on the same thing, like even this, when you say, is this great to use? So of course if someone who is doing artwork or saying it's great, but if you ask a hairdresser is saying that this is a lousy tool, and if you ask a carpenter that this cannot even use to cut the wood, to them it is useless. So the same thing, you get different advice from different people, usually would give you different feedback. And if this is not something simple like this, it's something that you have never used before, but if you go on and ask many people the opinion about the same thing, different people will give you advice based on their experience and their needs. ចាអញ្ចឹងគឺមានន័យថាកាលណាយើងទទួលដំបូន្មានគេហៅថាយោបល់ឬក៏ advice ហ្នឹងច្រើនជ្រុលពេកគឺសូមបញ្ជាក់ថាយើងជាមនុស្សម្នាក់ដែលគេហៅថា lack of secure គេថាខ្វះទំនុកចិត្តទៅលើខ្លួនឯងខ្វះសុវត្ថិភាពយើងអត់មានអារម្មណ៍ថាវាសុវត្ថិភាពទេអត់មានអារម្មណ៍ថាទុកចិត្តទៅលើខ្លួនឯងក្នុងការធ្វើអីមួយណាអញ្ចឹង
វាមានន័យថាវារឿងហ្នឹងវាកើតឡើងច្រើនដងហើយអ្នកនរគ្នាគឺដោយគាត់ឧទាហរណ៍កត្រៃមិនអញ្ចឹងបើសិនជាយើងយកកត្រៃហ្នឹងមួយអ្នកនរគ្នាមើលទៅបើសិនជាតាមផ្នែកសិល្បៈគេថាកត្រៃហ្នឹងគឺល្អស្អាតអាចប្រើការបានអាចកាត់បានអញ្ចឹងប៉ុន្តែបើសិនជាយើងយកទៅសួរជាងចំណានឬក៏ជាងដែលពូកែខាងផ្នែកកាត់សក់អញ្ចឹងគាត់ថាកត្រៃហ្នឹងវារៀងនៅស្ទើរវារៀងអន់កាត់អត់កើឬក៏អីអញ្ចឹងឧទាហរណ៍ណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកាន់កត្រៃហ្នឹងយកទៅជាងឈើជាងអាចឈើជាងកាត់ឈើវិញគាត់ក៏ថាប្រើអត់កើតទេព្រោះអីកត្រៃហ្នឹងអត់ដឹងយកទៅកាត់ឈើនឹងរបៀបមិនបានយកមកប្រើប្រាស់ហេអញ្ចឹងណាអញ្ចឹងគឺចង់បញ្ជាក់ថាកាលណាមានន័យថាមនុស្សរាល់ពេលដែលគាត់ផ្ដល់ដំបូន្មានឲ្យគេជាធម្មតាគឺគាត់តែងតែផ្អែកទៅលើបទពិសោធន៍របស់គាត់ផ្ទាល់អញ្ចឹងអ្នកនរគ្នាត្រូវគិតថាដូចរបស់មួយអញ្ចឹងរបស់ដដែលលេអញ្ចឹងអ្នកនរគ្នាអត់ទាន់បានប្រើប្រាស់ផងអ្នកនរគ្នាទៅដើរសួរយោបល់ពីគេពីនេះពីនោះអ្នកនរគ្នានឹងទទួលបានដំបូន្មាននឹងទទួលបានយោបល់ផ្សេងគ្នាដោយផ្អែកទៅលើបទពិសោធន៍របស់បុគ្គលនោះម្នាក់នឹងឯងអញ្ចឹងការត្រឡប់មកវិញការទទួលដំបូន្មានពីមនុស្សច្រើនចូលពេកគឺវារៀងនេះដែរយ៉ាប់ដែរមិនយ៉ាប់ដែរទេគឺកង្វះនៃទំនុកចិត្តទៅលើខ្លួនឯងច្រើនខ្វះ secure ច្រើន Yeah, so and usually when you get too many advice and then it becomes first very confusing because why it's the same thing and people give you really different opinion, so it becomes confusing and then it sets you into a level where you need to research more, you need to think more, and to some people it even create fear, and then next what would happen is that no action. អញ្ចឹងចំណុចចម្បងបំផុតដែលធ្វើឲ្យដែលពីការគេហៅថាទទួលដំបូន្មានច្រើនជ្រុលហ្នឹងគឺធ្វើឲ្យមនុស្សយើងគេហៅថា confusing ណាច្រឡំច្រើនហ្មងអត់ដឹងថាយ៉ាងម៉េចជាយ៉ាងម៉េចទេអត់ដឹងថាគួរតែប្រើយ៉ាងណាគឺមានន័យថាអញ៉ៃពេញទៅនឹងគឺច្រឡំឲ្យពេញនឹងមានន័យថានិយាយឲ្យស្រួលស្ដាប់ទៅកាលណាយើងទទួលបានដំបូន្មានច្រើនពេកយើងអត់ដឹងថាប្រើមួយណាពិតប្រាកដណាវាច្រើនជ្រុលវា messy វាអញ៉ៃបន្ទាប់មកទៀតចំណុចទី2គឺកាលណាយើងចាប់ផ្ដើមច្រឡំច្រើនរបស់តែមួយឯងប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមទៅសួរយោបល់ពីអ្នកផ្សេងគឺវាពិតជាចម្លើយខុសគ្នាគឺនៅពេលដែលអញ្ចឹងឲ្យធ្វើឲ្យយើងភ័ន្តច្រឡំច្រើនវាបង្កើតឡើងធ្វើឲ្យយើងចាប់ផ្ដើមគិតច្រើនមានន័យថាអូអ្នកនេះនិយាយចេះអ្នកនោះនិយាយចុះអញ្ចឹងហើយវាធ្វើឲ្យយើងចាប់ផ្ដើមគិតបន្ថែមបន្ទាប់មកបង្កើនការយើងរកបន្ថែមថាតើអ្វីដែលគេនិយាយហ្នឹងពិតអត់អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមចំណាយពេលច្រើនជ្រុលទៅលើពួកអស់ហ្នឹងពេកវាធ្វើឲ្យយើងកើតទៅជាគេហៅថានាំយើងទៅផ្លូវមកតង់ទៀតគឺអត់ធ្វើសកម្មភាពយកតែម្ដងពួកអីយើងស្ដាប់គេនិយាយច្រើនពេកគេថាអញ្ចេះអត់ល្អអញ្ចឹងអត់ល្អអញ្ចឹងមានបាច់ធ្វើអញ្ចឹងអត់ធ្វើសកម្មភាពអញ្ចឹងអត់ល្អឯណា Yeah, so and this is one of the reasons, not all the reasons, right? This is one of the reasons then why many people, when they have great plans, when they have great ideas, and then a lot of them wouldn't work or even have not been put into test. All right, it is because of all these confusions or the ego or the lack of security that you have, that then when you have something great and then it didn't put into action. អញ្ចឹងគឺមានន័យថាគាត់នេះគឺជាគេហៅថាចម្លើយមួយមិនមែនគ្រប់ចម្លើយទាំងអស់សុទ្ធតែអញ្ចឹងគឺមានចំណោមគឺមានចម្លើយមួយក្នុងចំណោមទាំងអស់ហ្នឹងគឺមានន័យថាហេតុផលអធិស្ឋានគឺមានន័យថានេះគឺជាហេតុផលមួយក្នុងចំណោមហេតុផលទាំងអស់មិនមែនមានន័យថាហេតុផលទាំងអស់សុទ្ធតែអញ្ចឹងទេអញ្ចឹងដោយសារតែការទាំងអស់ហ្នឹងហើយជាឧទាហរណ៍ថាដូចជាអ្នកខ្លះគាត់មានគំនិតល្អគាត់មានផែនការល្អគាត់ចង់ដាក់ទៅធ្វើដាក់ផែនការចង់ធ្វើកិច្ចការមួយឲ្យបានសម្រេចអញ្ចឹងប៉ុន្តែគាត់ដោយសារតែការច្បុកច្បល់គ្នាការច្បល់ការគេហៅថាដំបូន្មានច្រើនជ្រុលហ្នឹងហើយទើបធ្វើឲ្យគាត់មានន័យថាធ្វើឲ្យគាត់អត់អាចសម្រេចនៅកិច្ចការណាមួយសោះអញ្ចឹងណា So now how to then overcome this problem, like when you don't listen to any advice because you had a bad experience before when you get advice and then it turned into a disaster, or how to avoid getting too many advice and make you confused and then later on no action. អញ្ចឹងមានន័យថា
តើយើងធ្វើយ៉ាងណាដើម្បីឲ្យយើងយកឈ្នះមានន័យថាចាក់ឆ្ងាយពីអ្វីហ្នឹងចំណុចដែលគាត់បាននិយាយមិញហ្នឹងថាដំបូងឡើយគឺយើងជាមនុស្សម្នាក់ដែលអត់ចង់ទទួលដំបូន្មានពីគេដោយសារតែបទពិសោធន៍អតីតកាលរបស់យើងឬក៏បទពិសោធន៍នៃភាពជាចាប់របស់យើងយ៉ាងណានោះវាធ្វើឲ្យយើងកង្វះមានន័យថាក្រុមមនុស្សហ្នឹងគាត់បដិសេធមិនទទួលយកយោបល់ពីគេហើយរហូតមកដល់ទៅជាមនុស្សមួយក្រុមទៀតគឺមានន័យថាតាក់ទងជាមួយនឹងបទពិសោធន៍ដូចគ្នាធ្វើឲ្យគាត់អត់មានទំនុកចិត្តធ្វើឲ្យគាត់អត់មាន secure ហ្នឹងទើបគាត់ទទួលត្រូវការគេហៅថាទទួលត្រូវការ advice ត្រូវការដំបូន្មានពីអ្នកដទៃច្រើនហ្នឹងអញ្ចឹងតែយើងគួរថាធ្វើយ៉ាងណាដើម្បីជាសាក់ឆ្ងាយពីអ្វីទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវតែដឹងថាដោយសារតែពីរមុខហ្នឹងហើយដែលធ្វើឲ្យយើងអត់ធ្វើសកម្មភាពអញ្ចឹងដើម្បីជាសាក់ឆ្ងាយពីផលអាក្រក់នៃប៉ះពាល់ទាំងពីរហ្នឹងតែយើងគួរធ្វើបែបម៉េចណា Okay, so to overcome this problem, first thing to do is then to turn to identify the source of the advice. អញ្ចឹងអ្វីដែលយើងគួរតែធ្វើនោះដើម្បីជាឆ្ងាយពីចំណុចហ្នឹងទី1គឺយើងត្រូវមើលត្រូវកំណត់សម្គាល់ត្រូវមើលឲ្យច្បាស់ថាតើប្រសិទ្ធភាពនៃដំបូន្មានហ្នឹងយ៉ាងម៉េចមានន័យថាតើធនធាននៃដំបូន្មានហ្នឹងនិយាយឲ្យចំទៅថាតើដំបូន្មានរបស់គេហ្នឹងមិនល្អឬក៏មិនល្អឬក៏មិនអញ្ចឹងយើងត្រូវកត់សម្គាល់យើងត្រូវមើលឲ្យដឹងសិន Yeah, for instance like who this advice come from who ឧទាហរណ៍ថាតើដំបូន្មានមួយហ្នឹងយើងទទួលពីណាគេអ្នកផ្ដល់ឲ្យយើង Is he or she well known in this thing that he or she advise you on អញ្ចឹងយើងត្រូវដឹងថាបន្ទាប់ពីដឹងថាយើងកំពុងតែទទួលដំបូន្មានពីណាគេហើយយើងត្រូវដឹងទៀតថាតើគាត់តើបរិសម្នាក់ហ្នឹងឬក៏នារីម្នាក់ហ្នឹងដែលគាត់កំពុងតែផ្ដល់ដំបូន្មានឲ្យយើងហ្នឹងតើគាត់ពូកែខាងអ្វីដែលគាត់កំពុងតែធ្វើហើយគាត់ឲ្យផ្ដល់ដំបូន្មានឲ្យយើងហ្នឹងវាស៊ីនៅអ្វីដែលគាត់កំពុងតែធ្វើឲ្យប៉ាកែនឹងអត់អញ្ចឹងណា And then next would be is this he or his or her first experience or she or he hear it from someone else មួយទៀតថាតើដំបូន្មានដែលគាត់ឲ្យហ្នឹងគឺជាបទពិសោធន៍ដំបូងរបស់ពួកគាត់ឬក៏គាត់គ្រាន់តែឮពីអ្នកដទៃ Yeah, and then if it's from someone else, access more because maybe this person is close to you. When he or she advise you, it is based on good. But then maybe then he or she hear from someone that is wrong, or even from another person before that doesn't have a good intention, and then tap. But even when this person advise you with a good intention and then it became bad, it's not her or his fault. Maybe it's the person before or even before. អញ្ចឹងយើងអាចសម្គាល់មួយទៀតថាឧទាហរណ៍ថាដំបូន្មានមួយហ្នឹងឧទាហរណ៍ថាដំបូន្មានមួយហ្នឹងគាត់ឮពីគេគាត់ទៅឮពីគេហើយយកមកប្រើការណាឧទាហរណ៍ថាមានបុគ្គលម្នាក់គាត់ស្និទ្ធស្នាលជាមួយយើងមែនតើហើយគាត់ចង់ផ្ដល់ដំបូន្មានឲ្យយើងប៉ុន្តែដំបូន្មានមួយនោះគឺគាត់ឮពីអ្នកដទៃអញ្ចឹងក្នុងចេតនារបស់បុគ្គលដែលស្និទ្ធស្នាលមួយយើងដែលផ្ដល់ដំបូន្មានឲ្យយើងហ្នឹងគឺគាត់ចេតនាល្អឯងក៏ប៉ុន្តែអ្វីដែលគាត់ឮពីអ្នកដទៃហ្នឹងវាអាចទៅជាអ្វីដែលមនុស្សពីមុនហ្នឹងមនុស្សដែលនិយាយហ្នឹងគឺមានចេតនាមិនល្អឬក៏វាជាដំបូន្មានមួយដែលថាផ្ដោតទៅលើគាត់ទៅលើបទពិសោធន៍របស់គាត់អញ្ចឹងឬគាត់មានចេតនាមិនល្អណាមួយអញ្ចឹងហើយនៅពេលដែលបុគ្គលហ្នឹងឮនៅបញ្ហាអញ្ចឹងហើយនៅពេលដែលឮនៃបទពិសោធន៍ទាំងអស់ហ្នឹងឮនៃពាក្យហ្នឹងវាស៊ីជាមួយនឹងអ្វីដែលយើងទៅសួរគាត់ទៅសួរនាំគាត់សុំយោបល់ពីគាត់យកអាបទពិសោធន៍ហ្នឹងយកអ្វីដែលគាត់ឮហ្នឹងយកមកប្រាប់មកដល់យើងហើយតែជាក់ស្ដែងគឺគាត់មានចេតនាគឺល្អឯងប៉ុន្តែមួយទៀតយើងអាចថាសម្គាល់ថាបើសិនជាអ្វីដែលគាត់ប្រាប់មកយើងហើយវាអត់បានផលឬក៏វាអត់ល្អដោយអ្វីដែលគាត់ប្រាប់នោះមិនមែនជាកំហុសរបស់គាត់ទេដោយសារតែចេតនារបស់គាត់ល្អប៉ុន្តែអ្វីដែលគាត់ឮហ្នឹងគឺគាត់យកពី
ប្រហែលជារឿងហ្នឹងមកពីអ្វីដែលគាត់ឮពីមុនឬក៏យកពាក្យរបស់អ្នកនោះយកមកប្រាប់យើងអីចឹងណា Alright, so remember, first thing is to access the source of this advice. Yeah, from this person or from another person or from the person before, and then only you then judge what's the intention. If the intention is good, advice is good, take it, do it, finish it. អញ្ចឹងអ្វីដែលគួរកត់សម្គាល់គឺត្រូវចូលឲ្យជ្រៅទៅមើលថាតើដំបូន្មានមួយហ្នឹងល្អឬក៏អត់ហើយយ៉ាងម៉េចដែរគឺអ្នកអាចប្រើការបានអត់អញ្ចឹងបន្ទាប់មកទៀតអ្វីដែលយើងគួរមើលថាតើមិនថាដំបូន្មានហ្នឹងមកពីណាឬក៏ពីនរណាអញ្ចឹងយើងអ្វីដែលយើងគួរតែមើលយើងគួរតែកាត់សេចក្តីនោះគឺថាអ្វីចេតនាមានថាចេតនាដែលគេអ្នកប្រាប់ផ្ដល់ដំបូន្មានហ្នឹងល្អក៏អត់ចង់ឲ្យយើងរីកចម្រើនឬក៏អត់ឬក៏ចង់ឲ្យយើងធ្វើទៅបានផលឬក៏អត់អ្វីដែលយើងគួរតែកាត់សេចក្តីអញ្ចឹងណាបន្ទាប់ពីយើងចូលមើលជ្រៅថាតើដំបូន្មានហ្នឹងវាយ៉ាងម៉េចប្រើការបានអត់បន្ទាប់មកយើងចូលទៅមើលចេតនារបស់បុគ្គលដែលប្រាប់យើងហ្នឹងធ្វើល្អគាត់ចង់ឲ្យយើងល្អនិងប្រសើរអត់អញ្ចឹងអ្វីដែលយើងត្រូវមើលមួយទៀតបើសិនជាវាល្អប្រសើរហើយអ្នកនរគ្នាចាប់ផ្ដើមយកវាមកប្រើការយកវាមកធ្វើហើយមានន័យថាធ្វើវាឲ្យបានផលប៉ុណ្ណា Yeah, and then another thing is if you are the one that is looking for advice, first look for the right person to ask. ហើយចំពោះបុគ្គលដែលគាត់តែងតែចង់រកមនុស្សដែលផ្ដល់ដំបូន្មានឲ្យគាត់ត្រូវណាដែលផ្ដល់ដំបូន្មានឲ្យគាត់ឬក៏គាត់តែងតែចង់បានដំបូន្មានពីអ្នកណាម្នាក់ហ្នឹងអ្វីដែលគាត់គួរតែធ្វើបំផុតនោះគឺគេហៅថារកមនុស្សដែលត្រឹមត្រូវមានន័យថាមិនយើងទៅសួរគេហៅថាសួរព័ត៌មានឲ្យត្រូវមនុស្សនិយាយអញ្ចឹងណា Yeah, a lot of people make a mistake like in let's say a social meeting like guys a table like 20 people and then drinking beer and especially in the state of mind if they are half drunk and then you throw a question asking for advice so when people and first of all too many people hard for you to control the situation. Second is that when they are half drunk the things that they say might not be the real advice and then you take it and then boom fail. ចាអញ្ចឹងឧទាហរណ៍មួយទៀតនៅពេលដែលយើងជាធម្មតានៅពេលដែលយើងចេញទៅប្រស្រ័យតាក់ទងជាមួយនឹងមនុស្សខាងក្រៅមនុស្សនៅក្នុងសង្គមណាឧទាហរណ៍ថាយើងនៅក្នុងការជប់លៀងណាមួយឬក៏កំពុងតែហូបអីជុំគ្នាមួយអញ្ចឹងហើយអ្វីដែលយើងគួរមើលអ្វីដែលយើងសួរឧទាហរណ៍ថាធម្មតានៅពេលដែលយើងញ៉ាំទៅឧទាហរណ៍ថាមនុស្សដែលយើងកំពុងតែស្រវឹងតិចនិយាយចេះអញ្ចឹងនៅពេលដែលយើងចង់ញ៉ាំអីជាមួយគ្នាហើយបុគ្គលម្នាក់គាត់រៀងស្រវឹងតិចហើយពេលហ្នឹងយើងចង់សួរទៅគាត់មានន័យថាយើងបោះចោលជាសំណួរមួយចង់សួរទៅគាត់អាចជាសុំយោបល់ឬក៏សុំដំបូន្មានអីអញ្ចឹងណាអញ្ចឹងទី1អ្នកនរគ្នាគិតមើលទៅថាបើសិនជាគាត់ស្រវឹងតិចហើយឬក៏យើងស្រវឹងតិចហើយទី1មនុស្សច្រើនពេកយើងអាចគ្រប់គ្រងបានទី1ទី2ជាធម្មតានៅពេលដែលមនុស្សរៀងស្រវឹងតិចហើយអ្វីដែលគាត់និយាយចេញមកពេលខ្លះវាមិនមែនជាគេហៅថា real advice គាត់ថាបានវាមិនមែនជាដំបូន្មានពិតប្រាកដត្រឹមត្រូវដែលយើងអាចយកទៅប្រើការពិតប្រាកដនោះក៏ថាបានដែរអញ្ចឹងបន្តមកទៀតនៅពេលដែលគាត់និយាយចេញមកហើយយើងយកមក apply យកមកធ្វើយកមកអនុវត្តតាមវាក៏មិនបានសម្រេចនេះក៏មិនជោគជ័យពេលខ្លះវានេះពេលខ្លះរឿងនេះក៏ជាហេតុផលមួយដែរ Yeah. So remember today's topic is on advice and then why we are saying this is that so that first for you not to go into an ego or insecure state that you are afraid to receive advice or you ask too many advice, all right, to avoid that. Because the thing is why is this topic important is because we are all human beings and then we have both conscious and subconscious mind. And then our subconscious mind are constantly looking for acknowledgement. That means someone say yes before you proceed. So that's why human beings have a habit of asking for opinion, asking for advice. It is because of that subconscious needs that prompt you into asking. But and then if you are not careful then get the wrong advice or even don't get advice and this is how then a lot of the times great ideas great plan
became a disaster because of the lack of this step. ចាអញ្ចឹងគឺមានន័យថាយើងត្រូវចាំថាថ្ងៃនេះគឺយើងនឹងរៀននៅប្រធានបទថាដំបូងមានដដែលអញ្ចឹងជាធម្មតាអ្នកនរគ្នាដឹងហើយថាយើងកើតមកគឺយើងមានសម្បញ្ញញ្ញៈនិងអនុសម្បញ្ញញ្ញៈជាមួយគ្នាធ្វើការជាមួយគ្នាអញ្ចឹងណាយើងមានគ្រប់គ្រាន់ហើយយើងមានភាពឆាប់វៃផ្សេងគ្នាទៅប៉ុន្តែអ្នកនរគ្នាអត់បានដឹងរឿងមួយថាអនុសម្បញ្ញញ្ញៈរបស់យើងពេលខ្លះនៅពេលដែលយើងប្រស្រ័យតាក់ទងឬយើងធ្វើការអីមួយតែងតែទាមទារពាក្យថា yes ជាមុនសិនអញ្ចឹងណាអញ្ចឹងនៅពេលដែលវាជានៅពេលដែលទទួលថា yes ហើយទើបជាមូលហេតុដែលធ្វើឲ្យមនុស្សយើងតែងតែមានទម្លាប់មួយគឺសួរយោបល់ជាមុននឹងធ្វើអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងអត់បានដឹងឧទាហរណ៍ថាពេលខ្លះយើងទទួលបានដំបូងមានមិនល្អឬក៏គេហៅថាចេតនាមិនល្អនៃគំនិតដែលយើងបានសួរទៅហើយហ្នឹងជាមូលហេតុមនុស្សខ្លះគឺគាត់មានគម្រោងការមានផែនការល្អមានគោលដៅច្បាស់លាស់មានគេហៅថារៀបចំអ្វីល្អហ្នឹងណាប៉ុន្តែវាអត់បានផលប្រែជាផែនការឬក៏គោលដៅរបស់គាត់ហ្នឹងคล้ายទៅជាគេហៅថា disaster វិញវាមិនបានផលហើយវាអាក្រក់ទៅវិញនោះក៏ដោយសារតែមូលហេតុហ្នឹងហើយមូលហេតុដែលយើងទទួលដំបូងមានមិនល្អហើយយកមកអនុវត្តអញ្ចឹងអ្នកនរគ្នាគឺត្រូវតែដឹងដោយអ្វីដែលយើងបានរៀនមកអញ្ចឹងណាអញ្ចឹងត្រូវមើលឲ្យច្បាស់ថាតើដំបូងមានយ៉ាងម៉េចដែលយើងគួរតែធ្វើគួរតែយកតាមតើគោលបំណងរបស់គេល្អឬក៏អត់ហើយអ្វីដែលសំខាន់បំផុតនោះគឺត្រូវសួរព័ត៌មានឲ្យចំមនុស្សគេថាសួរព័ត៌មានឲ្យត្រូវមនុស្សចា៎ Right, so do not take today's lesson lightly because this is actually something small that you do but can give you a very big impact in what you want to do and especially if you want to be successful. អញ្ចឹងអ្នកទាំងអស់គ្នាកុំយកមេរៀនថ្ងៃហ្នឹងគ្រាន់តែរៀនធម្មតាណាអ្នកទាំងអស់គ្នាត្រូវមើលឲ្យមានន័យថាត្រូវរៀនឲ្យបានល្អត្រូវមើលវាព្រោះអីអ្នកទាំងអស់គ្នាមើលទៅដូចជារឿងមួយដែលធម្មតាអ្នកទាំងអស់គ្នាគិតមើលឲ្យក៏បានធ្វើហើយប៉ុន្តែអ្នកទាំងអស់គ្នាអត់បានដឹងថាវាគឺជាគេហៅថាកាលណាយើងធ្វើដែលអត់ដឹងអញ្ចឹងទៅវានឹងរងឥទ្ធិពលអាក្រក់មួយដែលប៉ះពាល់ទៅដល់អ្នកទាំងអស់គ្នាក្នុងការអ្នកទាំងអស់គ្នាធ្វើកិច្ចការអីមួយឬក៏ចង់សម្រេចនៃផែនការណាមួយរបស់អ្នកទាំងអស់គ្នាហ្នឹង Okay, later on if we have time we will talk a little bit about subconscious អញ្ចឹងបន្តិចទៀតបើសិនជាយើងនៅមានពេលអញ្ចឹងយើងនឹងនិយាយតាក់ទងអំពីអនុសម្បញ្ញញ្ញៈបន្តិច Okay, but before that, I have some questions that some of our students ask, and then I'll like to answer in this class. And then, yeah, we'll see if we have time. Then we go to the subconscious part. អញ្ចឹងមុនពេលដែលយើងចូលទៅក្នុងផ្នែកក្នុងការនិយាយតាក់ទងអំពីអនុសម្បញ្ញៈហ្នឹងគាត់សុំពេលឆ្លើយសំណួររបស់កូនសិស្សមួយចំនួនដែលគាត់បានសួរមកកាន់លោកគ្រូហ្នឹងអញ្ចឹងណាអញ្ចឹងយើងនឹងរងចាំមើលទាំងអស់គ្នាថាបើយើងសល់ពេលយើងនឹងនិយាយទៅនិយាយអំពីគាត់នឹងបង្រៀនតាក់ទងអំពីអនុសម្បញ្ញញ្ញៈចា៎ Okay, first question is that he asked teacher about these 4 types of people which one is the best ហើយសំណួរទី1ដែលសួរមកកាន់លោកគ្រូហ្នឹងថាលោកគ្រូក្នុងចំណោមមនុស្សទាំង4ប្រភេទហ្នឹងតើមួយណាសំខាន់ជាងគេ the best ជាងគេល្អជាងគេ Okay, I actually mentioned it on Monday but maybe he didn't realize that actually all 4 types are important អញ្ចឹងលោកគ្រូក៏បានឆ្លើយកាលពីថ្ងៃច័ន្ទហ្នឹងហើយប៉ុន្តែប្រហែលជាគាត់អត់បានចាប់អារម្មណ៍អញ្ចឹងណាអញ្ចឹងចម្លើយរបស់គាត់គឺមនុស្សទាំង4ប្រភេទហ្នឹងគឺល្អដូចគ្នាមានសារៈសំខាន់ដូចគ្នា And no single one is the best ហើយមិនមានប្រភេទណាមួយដែលល្អដាច់គេនោះទេ Yeah, it is just like when you ask me among these 4 things, okay, among these 4 things, what is the best? How can I answer you? It depends on what you want to do, right? អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាសួរលោកគ្រូអញ្ចឹងថាតើរបស់4នេះអញ្ចឹងគាត់ឧទាហរណ៍តើរបស់ទាំង4ហ្នឹងមួយណាសំខាន់ជាងអញ្ចឹងលោកគ្រូឆ្លើយមួយអ្នកទាំងអស់គ្នាថាមិនទៅព្រោះវាសំខាន់វាផ្អែកទៅលើ function គេហៅថាមុខងាររបស់វាមួយអញ្ចឹងណា Yeah, and also this student asked me if another student asked me if I am this and I want to be learned to be another one. Is it possible, teacher? ហើយមានសិស្សម្នាក់ទៀតហ្នឹងគាត់មកសួរថាឧទាហរណ៍ថាគាត់នៅក្នុងផ្នែក1ឯងផ្នែកទី1នៃបុគ្គលទាំង4ហ្នឹង
គាត់ថាចុះបើគាត់ជាមនុស្សម្នាក់ហ្នឹងឯងតែគាត់ចង់រៀនផ្នែកផ្សេងទៀតនៃបុគ្គលផ្សេងទៀតតើបានអត់លោកគ្រូគាត់សួរចឹង And the answer is well. Earlier we said that we are who we are, so these are actually the natural gift that is given from our Creator to make us this way. អញ្ចឹងដោយគាត់បានដោយលោកគ្រូបាននិយាយពីមុនអញ្ចឹងថា we are who we are ណាយើងគឺជាមានន័យថាយើងគឺជាខ្លួនឯងអញ្ចឹងណាអញ្ចឹងអ្វីដែលគាត់មានរួចហើយហ្នឹងគឺប្រៀបបានដូចជាកាដូមានន័យថាកាដូជីវិតអ្វីគឺមានន័យថាគឺជាអ្វីដែលគាត់កើតមកមានជាមួយអញ្ចឹងដែល creator របស់យើងបង្កើតយើងមកគឺមានអ្វីដែលយើងនៅក្នុងខ្លួនរបស់យើងស្រាប់យើងកើតមកមានវាស្រាប់អញ្ចឹងណា Yeah, but the thing is because that is our natural strength, and then of course we are not living alone in this world, and we live in with different types of people, and then therefore through our daily life, through our communication, through our interaction, at subconscious level we are actually already affected by different type of people's strength. អញ្ចឹងនិយាយទៅគឺមានន័យថាយើងកើតមកមានអ្វីដែលជាខ្លួនយើងហើយប៉ុន្តែជាក់ស្ដែងគឺយើងរស់នៅជាមួយបុគ្គលទាំងអស់ហ្នឹងរស់នៅជាមួយនឹងបុគ្គលទាំងប្រមាណប្រភេទហ្នឹងយើងរស់នៅជាមួយគ្នាច្រើនជុំគ្នាច្រើនអញ្ចឹងបើសិនជាយើងនិយាយតាក់ទងជាមួយនឹងផ្នែកគេហៅថា level របស់អនុសម្បញ្ញៈរបស់យើងណាមិនថាយើងជាបុគ្គលណាមួយឬក៏ជាថែបណាមួយប្រភេទណាមួយនៃមនុស្សទេប៉ុន្តែយើងគេហៅថានៅក្នុងអនុសម្បញ្ញៈកម្រិតនៃអនុសម្បញ្ញៈរបស់យើងនឹងទទួលរងឥទ្ធិពលពីមនុស្សទាំងអស់ហ្នឹងហើយទទួលរងឥទ្ធិពលពីមនុស្សដែលយើងនៅជាមួយរាល់ថ្ងៃហ្នឹងហើយ sorry So my advice to this person and also to all students who are interested to learn is that first fully accept who you are and the gift that is given to you from God. Fully accept that, embrace that, and then level up on that. I always advise my students, whoever you are, whatever strength you are, either you are more people skill or a task skill, it doesn't matter, but you first need to level up on your own strength first. Build on your own strength first. អញ្ចឹងបើសិនជាអ្វីដែលគេហៅថាដំបូងមានរបស់លោកគ្រូសួរទៅកាន់កូនសិស្សម្នាក់ហ្នឹងណាឬក៏ដូចជាកូនសិស្សដទៃទៀតដែលកំពុងតែរៀនជាមួយនឹងគាត់ដូចគ្នាអ្វីដែលគាត់អាចផ្ដល់ដំបូងមានឲ្យបានគឺគាត់ថាមិនថាយើងហ្នឹងស្ថិតនៅក្នុងផ្នែកណាមួយនៃមនុស្សទេមិនថាយើងជាបុគ្គលដែលពូកែខាងប្រស័យទៅជាមួយមនុស្សឬក៏គេហៅថាជាប្រភេទដែលមនុស្សដែលយកការងារជាធំជាប្រភេទណាមួយក៏ដោយអ្វីដែលសំខាន់នោះចូលអ្នកពង្រឹងនៅសមត្ថភាពអ្វីដែលខ្លួនឯងមានជាមុនសិនមានន័យថាទោះយើងជាមនុស្សម្នាក់ដែលខ្លាំងផ្នែកអីក៏ដោយមានជំនាញខាងផ្នែកណាមួយក៏ដោយពូកែនេះពូកែនោះក៏ដោយពូកែណាមួយក៏ដោយមានចំណេះអ្វីក៏ដោយអ្វីដែលសំខាន់បំផុតអ្នកត្រូវតែពង្រឹងនៅចំណេះជំនាញឬក៏អ្វីដែលខ្លួនយើងមានហ្នឹងគេហៅទេពកោសល្យហ្នឹងយើងដែលទេពកោសល្យដែលយើងកើតមកមានជាមួយដែល creator របស់យើងបង្កើតយើងមកមានយើងកើតមកមានអញ្ចឹងអ្នកខ្លះគាត់ពូកែខាងនិយាយស្ដីអ្នកខ្លះគាត់ពូកែខាងធ្វើការអញ្ចឹងអត់ខ្វល់ថាអ្នកឯងពូកែខាងអីសំខាន់ពង្រឹងអាហ្នឹងមួយសិនបន្ទាប់មកទៀតគេហៅថា level up បន្ទាប់ពីយើងធ្វើវាហើយបន្ទាប់ពីយើងមានហើយយើងស្គាល់ថាយើងខ្លាំងផ្នែកខាងហ្នឹងហើយយើងចាប់ផ្ដើមពង្រឹងវាកាន់តែខ្លាំងយើងគេហៅថា level up ខ្លួនឯងពង្រឹងសមត្ថភាពធ្វើម៉េចឲ្យឈានទៅដល់មួយកម្រិតទៀតឲ្យកាន់តែខ្លាំងមួយកម្រិតទៀតចាអញ្ចឹងដូចជាអ្វីដែលគាត់តែងតែប្រាប់មកកាន់សិស្សរបស់គាត់គ្រប់គ្នាឬសូម្បីតែនេះខ្ញុំក៏អញ្ចឹងដែរចា And then any other things can be learned. ហើយអ្វីដែលសំខាន់នោះអ្វីគ្រប់យ៉ាងគឺសុទ្ធតែអាចរៀនបានទាំងអស់ Yeah. Because and then I have a big reason for saying this because why I constantly encourage people to first level up on themselves because the thing is at subconscious level we learn a lot about subconscious mind and then at subconscious level if you constantly look at the strengths of other people and you want to learn that keep forgetting about yourself you know inside of you there is a soul if you're constantly looking out
forgot to access into that part of you, your own self. This is where a lot of people constantly learn, constantly want to take, but inside of them empty, and they have this hurt inside. So this is not encouraged. Always grow yourself from who you are and excuse me and to embrace yourself, because you are God's creation, and then God created you this way for a reason. So even for you, if you do not accept yourself fully, you are looking at what is good at people, and then you want to learn. And this is where then, you know, a lot of people do not achieve what they want to achieve, or do not have a happy and fulfilling life. So all of these things sound small, but when you practice it, you will know. Because I have been practicing it for more than 15 years now. ចាចឹងគឺមានន័យថាគាត់មានហេតុផលចម្បងមានហេតុផលធំនៅពីក្រោយគឺមានន័យថាហេតុអ្វីបើគាត់ចេះតែប្រាប់ឲ្យអ្នកទាំងអស់គ្នារៀនឬក៏ពង្រឹងនៅអ្វីដែលខ្លួនឯងមានព្រោះថានៅលើโลกហ្នឹងនៅពេលដែលយើងកើតមកយើងតែងតែកើតជាមួយនឹងភាពខ្លាំងរបស់យើងជាមួយនឹងទេពកោសល្យរបស់យើងនឹងមានតាមនៅក្នុងមនុស្សម្នាក់ៗឯងហើយអ្វីដែលសំខាន់នោះគឺនៅក្នុងខ្លួនរបស់យើងគឺយើងមានគេហៅថាព្រលឹងអញ្ចឹងដូចនៅពេលដែលយើងធ្វើអីមួយឧទាហរណ៍បើយើងនិយាយទៅកាន់អនុសម្បញ្ញៈផ្នែកអនុសម្បញ្ញៈពួកអីយើងបានរៀនអនុសម្បញ្ញៈជាច្រើនហើយមែនអត់អញ្ចឹងនៅពេលណាដែលយើងឃើញមនុស្សដទៃពូកែភាពខ្លាំងរបស់គេហើយយើងផ្លិចនៅភាពខ្លាំងរបស់ខ្លួនឯងយើងផ្លិចនៅភាពខ្លាំងរបស់ខ្លួនឯងយើងអត់ពង្រឹងដោយសមត្ថភាពរបស់ខ្លួនឯងយើងគិតតែមើលទៅលើភាពខ្លាំងរបស់អ្នកដទៃអញ្ចឹងហើយថ្ងៃណានៅពេលដែលក្នុងខ្លួនយើងធម្មតាយើងឃើញអ្នកនេះខ្លាំងខាងនេះយើងចង់ធ្វើអាហ្នឹងសម្រាប់ដូចគេដែរសម្រាប់បានផលដូចគេដែរអញ្ចឹងខ្លួនឯងនឹងចាប់ដើមសវ៉ាចាប់ដើមធ្វើដូចគេប៉ុន្តែជាក់ស្ដែងនៅក្នុងខ្លួនរបស់យើងអ្នកនរគ្នាផ្លេចកិននៅក្នុងខ្លួនរបស់យើងមានព្រលឹងហើយមែនអត់អញ្ចឹងយើងគ្រាន់តែធ្វើប៉ុន្តែវាអត់មានគេហៅថាខាងក្នុងវាទទេស្អាតណាវាអត់ស៊ីចង្វាក់មួយភាពខ្លាំងរបស់យើងវាអត់មានគេហៅថាចំណងក្នុងការធ្វើអាហ្នឹងធ្វើឲ្យទាំងសប្បាយរីករាយវាអត់មានអាហ្នឹងអញ្ចឹងហើយទៅគេហៅថាមានមនុស្សជាច្រើនដែលគាត់ធ្វើឲ្យភាគច្រើនអត់តែងតែអត់សូវសម្រេចមានន័យថាទោះគាត់បាននេះគាត់ខ្វះនោះគាត់បាននោះគាត់បាននេះមិនមែនមានន័យថាមនុស្សទាំងអស់ត្រូវតែបានទាំងអស់រហូតទេប៉ុន្តែអ្វីដែលសំខាន់នោះគាត់ទទួលបានទាំងភាពអត់ពេញចិត្តណាទាំងភាពអត់ពេញចិត្តហើយចឹងហើយជាមូលហេតុដែលគាត់តែងតែមានកម្រងការធ្វើអីមួយទៅគឺគាត់អត់សូវបានទៅសម្រាប់អត់សូវទទួលបានជោគជ័យទៅដល់គោលដៅរបស់គាត់ឬក៏ផែនការដែលគាត់បានដាក់ហ្នឹងដោយសារតែយើងផ្លេចថាអ្វីដែលខ្លួនយើងខ្លាំងអ្វីដែលយើងខ្លួនយើងមានហើយយើងផ្លេចបង្រឹងសមត្ថភាពខ្លួនឯងផ្លេចបង្កើនកម្រិតនៃភាពខ្លាំងរបស់ខ្លួនឯងដែលគេហៅថា level up ហ្នឹងចា៎ Sonita Yeah Are you ready to teach something new? Okay. All right, Sonita, today can you teach our viewers about how you can screen your body and then to communicate with them? Because today we talk about certain things that happened in the past, right? And all of these things are actually kept in our subconscious and then it's stored somewhere inside of us. So in a minute, Sonita is going to teach you how you can communicate with all of this through a body scan. Okay, all right? Yes. Okay អញ្ចឹងតិចទៀតហ្នឹងអ្វីដែលលោកគ្រូនិយាយគឺគាត់មានន័យថាតិចទៀតខ្ញុំនឹងចែករំលែកបទពិសោធន៍ឬក៏នឹងបង្ចែករំលែកនៃចំណេះដឹងទៅដល់អ្នកទាំងអស់គ្នារបៀបគេហៅថា scan body ខ្លួនឯងចាអញ្ចឹងគឺមានន័យថា Come here, Bing. កូនតាមចាអញ្ចឹងគឺមានន័យថាតើយើងគេហៅថាធ្វើ body scan ខ្លួនឯងហ្នឹងតាក់ទងជាមួយនឹងការប្រស្រ័យគេហៅថា subconscious របស់ខ្លួនយើងហ្នឹងយ៉ាងម៉េចអញ្ចឹងឧទាហរណ៍ដើម្បីកុំឲ្យវែងឆ្ងាយអញ្ចឹងខ្ញុំនឹងចែករំលែកតែម្ដងទៅធម្មតាយើងតែងតែមានគេហៅថាផា experience មែនអត់បទពិសោធន៍ពីមុនមិនថាបទពិសោធន៍ល្អឬបទពិសោធន៍មិនល្អឬក៏ភាពឈឺចាប់អីអញ្ចឹងយើងតែងតែមានហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នាបានរៀនតកតងជាមួយនឹងផ្នែក subconscious ច្រើនអនុសម្បញ្ញៈច្រើនអ្នកនរគ្នានឹងដឹងហើយថាទាំងអស់ហ្នឹងគឺវាគេហៅថា effect រងឥទ្ធិពលអញ្ចឹងដរាបណាយើងអត់ដឹង
dương ọt chết nông ca pra rồi có thưa vi ở ban lọ tế viên nông passport từ đó là tập hợp bỏ dương chẳng vị thi đại này nhom scan khuôn prang đọc bọc khuôn ai nước cứ tam ca cái hai tha sầm thị chẳng chứ thôi mà đá nơi pe đại riêng ấy dương lọ ban vậy kia ca bị trong video môn trở này chẳng ro pe đại dương thôi cái ca na muối rồi có dương chua bọt bị sọt na muối dương tay tại cái hai tha reaction trên mặt hẻo đó cứ viết tay tại cho cắt bạc chỉ muối nâng sắp còn sơn được bao nhiêu nó cứ viết bài từ lư bọt bị sao bị món rồi có rương đại cho cắt bị món này bàn dương react trên màu chẳng ở vậy đại này trong thua nút cứ này trong cái hai tha meditate a lot cứ smarty nóนี่ยมเบอร์สันจีเนี่ยต่อคนนี้อดได้ทลอดเพื่อสมาธิปีมุนได้วิหินเฉลิมติ๊กคือเฉลิมอย่างไม่คือทัวร์เอาเนี่ยต่อคนนี้ถือแต่เมียนจัดสงบไปยังนะยังวิธีซาบ่ยมในตัวโบงแต่เธอเอาจัดสงบคือยมเผยวิธีซาได้หลบหูแผลเยอะนั่นคือบุญใบนั่นคือทัวร์จัดสงบจังวินัยท่ายังดอกดังฮามโจบุญยังตุบปุ่มใบhaiต่อมายังคลมจังหมักhaiกลายปุ่มใบจังนึกน้องกลุ่มลงเปได้ทัวร์นั่นคืออารมณ์ยังอัดสงบไปแมนอัดจังviết tay tầm miên ở ca lột tranh máuในรูปเพียบมวยจำนวนเมียนขนมคล้วนปลาดอกบะเยิงใส่ดมดอกบะเยิงหรือกอกาสกัดบะเยิงนั้นเวียโลดมาลมยัวหางติ่งตัวในขนมในนามวยในเรียงกายบะเยิงให้ไก่กาบะเยิงนึกคือไก่hai thácอัดปัญหาเต้มีในยังอัดจัดในรูปเพียบได้ห่อหาโจนั่งกำเนิดบะเยิงด้วยcái ca nghe bảo dương tim muối thông mầm thoát cứ dương thử tại cọp sủng cò dương thử tại đăng tha mình đây tha dương thưa luôn ai ở ngọt nắng đầu từ lơ đằng hao hói dương sầm rùa là rộng nắng cứ dương mơ dương thử đăng tha tá rụp hiệp với họ trâu mà dương bắt tọt mà tiết bờ sân chỉ miên rụp hiệp ná rồi có rương ná đại lột máu bạc po ở rộng dương rồi có thưa ai rộng khan dương thưa cái ca nào muối nuốt cái hai tha dương ai chặt che cho muối nằng luôn ai miền đây tha về thi sa nông ca chặt che nútคือยังจับดามสแกนมือบอดี้คลุนยังทำเมียนกระไหลหน้าได้กลายปีรูปเพียบนั่งเมียนกระไหลหน้าได้ชื่อจับเตียดออดเปคละแกให้ท่าเมียนแกให้ท่าชื่อจับใส่ดมมากกระไหลหน้ามวยในขนมเรียงกายบอกยืนนั่งแกให้ท่า energy ไปหลอกนั่งก็เมียนได้จังเวียเธอยืนจบกระไหลหน้ามวยจังเอาไว้ได้ยืนเอาไว้ได้นิ่งจำเฟื่อนู้คือดอกดังฮามโจ้นั่งบ้วนใบใหม่นั่งพอต่อมาเตี้ยดาวตะเลการชี้จับนั่งให้จับดาวจะเจอจมูกกลุ่นไอท่าตาเมียนหึงไอ้ได้ยมอัดตอนบานเฟอร์แมนหรือก็เมียนสกัมแบบเพียบน้าได้ยมกำหนดให้ยมอัดตอนบานเฟอร์หรือก็ตาเมียนเรื่องน้าได้ยมบานซ่อนระยะให้หรือก็ยมเหมือนเฟอร์จังงั้นนะจังยังจับดาวจะเจอจมูกกลุ่นไอแบบนั่งจับดาวมือในกลุ่นไอแบบนั่งให้พอต่อมาเตี้ยบสันจีหือนั่งยืนใหญ่เตยเตยจมูกนั่งไม่ได้ยืนจะเจจมูกกระโดดไอ้เป็นน้องก็ยืนนั่งดังมองท่าจำลอยนั่งไอ้เกคือนั่งไปได้ยืนจับดาวอันดับวัดสมาธินั่งเฉินยืนสมบูรณ์ร้องกระโดดไอ้เฉินเป็นน้องให้คือยืนเกยhaiท่าโจทัวกาวิอาเซจมูกซาคอนเสิร์ตแบบยืนดอรับหน้ายืนจะเจจมูกนั่งกระโดดไอ้คือปอระเมียนั่งคือเวียตายแต่โหลดมาปรับยืนจังสมนูหน้าได้ยืนซัวเตอคือเวียนหนึ่งโลดปอร์เมียนจำลอยปรับยังเป็นน้องให้ยังหนึ่งดังค่ะอ้อมูลหายจังตาบันยังบันเมียนกระไหลคลาเวียจกจับหรือก็เมียนกระไหลคลารูปเพียบคลาเวียตายแต่โลดมารำคาญจังหรือก็หือมวยเตี้ยได้ยังจะเจให้เวียอัดบัดซอเวียอัดบัดตนาซอยังสู้ให้หรือก็อัดเมียนจำลอยแบบยังซอยังก็อาจแบบท่าหูเปคลาเวียมากาเปียยังปัดถัดยังยังงั้นนะจังเวียอัดบัดตนาจังวินnơiตารูปเพียบนั่งnơiตาฮ่าฮ่าแต่ได้จังยังไอแบบลุนไอท่าอัดไอเต้คือยังอะไรนั่งยังจังลุดล้อจึงมุนยังจังกระโดดเดิมมุกเลือนจึงมุนจังยังมันเตรียมตีเอาอย่างนั้นบัดจังปีมุกมอดยังเพลียมไหมแต่ไว้ได้สำคัญนู้คือยังเกยhaiท่ายังอันใหญ่แบบลุนไอท่าโอเคยังออกก้นน้องกาปรับยังในเรื่องได้การล้างมันนี้ปันตายจะเป็นนี้อะไรนี้คือขยมจังไอโคลนเยอะหลุดลอดทมจิงมุนหนึ่งจังล้างเราแหวคลางจิงมุนหรือจังริจำร้านคลางจิงมุนจังบัดสันจิมีนเรื่องไอได้เนี่ยจังปรับขยมหรือก็มีนเรื่องไอได้จังไอยมดังหรือก็เหมือนตอนปรับขยมบ้านจังเหมือนไอนึกเต้ยมนึงตลบเมาส์cái hai thằng điệu cho mùi này anh được về cào tiệt thấy ở đây đại điệu cho mùi nắng chơi cho mùi nắng cứ mi này tha ca dân thưaสมาธินั่งเอาหยักหยอบ
ចានេះគឺជាវិធីសាស្ត្រដែលអ្នកខ្ញុំ scan ខ្លួនឯងជាមួយនឹងគេហៅថាប្រើប្រាស់នៃការធ្វើការជាមួយនឹង subconscious របស់ខ្លួនឯងអញ្ចឹងសង្ឃឹមថានេះគឺជាបទពិសោធន៍មួយដែលបងប្អូននេះគឺជាបទពិសោធន៍របស់ខ្ញុំផ្ទាល់អញ្ចឹងសង្ឃឹមថាបងប្អូនបន្ទាប់ពីស្ដាប់ហើយអាចយកទៅប្រើប្រាស់បានហើយបើសិនជាមានចម្ងល់ឬមិនយល់ត្រង់ចំណុចណាអាច comment សួរឬក៏ឆាតសួរដូចជាបងប្អូនមួយចំនួនដែលធ្លាប់សួរពីមុនមកក៏បានដែរចាអរគុណ Thank you. Okay. So we hope that this lesson again you learn a lot from here, and then once again if you learn a lot and you feel that your friends, your family, your co-workers or even some groups that need to learn this, please help us to share this video. ចឹងសង្ឃឹមថាអ្នកនរគ្នានឹងបានរៀនជាច្រើននៃពីមេរៀនអ្វីដែលពួកយើងបានចែករំលែកហើយបើសិនជាបងប្អូនគិតថាអ្នកនៅក្នុងក្រុមការងារជាមួយអ្នកនៅកន្លែងធ្វើការងារជាមួយមិត្តភ័ក្តិឬក៏ក្រុមគ្រួសារដែលអ្នកនរគ្នាចង់ឲ្យគាត់បានរៀននៃចំណេះដឹងថ្មីៗល្អៗដូចអ្នកដែរអញ្ចឹងកុំភ្លេចចែករំលែកមេរៀននេះទៅដល់ពួកគាត់ឲ្យគាត់បានរៀនផងណា And remember, today's lesson may sound very simple, but this is actually a very big step that could help you to huge success. So do not take this lesson lightly. In fact, we want you to start to learn when to take advice and who to get advice from, and or even where. You know, like this modern information age, we can get a lot of advice and information on YouTube or Google, but then it's like then it is your choice then to choose which one to take. ចាអញ្ចឹងមានន័យថាមេរៀនថ្ងៃនេះមើលស្ដាប់ហាក់បីដូចជាមើលទៅគឺធម្មតាណាគឺស្រាលៗឯប៉ុន្តែកុំគិតថាវាស្រាលប៉ុន្តែវាអាចជួយឲ្យអ្នកទាំងអស់គ្នាសម្រេចនៃគោលដៅធំឬក៏សម្រេចនៃកិច្ចការធំដែលអ្នកទាំងអស់គ្នាចង់បង្កើតឬក៏ចង់បាននោះដោយសារតែមេរៀនថ្ងៃនេះគឺយើងនិយាយតទៅជាមួយនឹងដំបូន្មានគឺគាត់ចង់បង្រៀនលោកគ្រូចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាគេហៅថាទៅទទួលមានន័យថាយើងមើលទៅលើដំបូន្មានទាំងអស់នោះថាតើយើងគួរតែរកអ្នកណាឲ្យជួយគិតពីឲ្យដំបូន្មានរបៀបម៉េចពីកន្លែងណាពីនរណាឲ្យដំបូន្មាននោះត្រូវឬក៏យ៉ាងណាប្រើប្រាស់បានឬក៏យ៉ាងណាជាមួយនឹងយើងអញ្ចឹងចូលអ្នកនរគ្នាក៏សម្គាល់នឹងមើលអានឹងឡើងវិញឲ្យជាក់លាក់ណា Yeah, and once you have decided which advice to take it and then go for it, okay, put it into action, and then until when you're stuck again and then you need another advice, get another advice, and so on. So the road to success actually can be simple if we do not make it too complicated. ហើយអ្វីដែលសំខាន់នោះគឺបន្ទាប់ពីយើងទទួលបានបទពិសោធន៍ច្រើនហើយយើងចេះមើលហើយចេះចាប់ផ្ដើមគេហៅថាselectយកដំបូន្មានណាដែលល្អពីនរណាហើយវាបានផលហើយនៅពេលដែលច្រើនហើយយើងចេះចាប់ផ្ដើមជ្រើសរើសដំបូន្មានណាដែលល្អសម្រាប់យើងហើយយើងរើសយកមួយហើយធ្វើហើយយើងធ្វើរហូតកុំឈប់យើងធ្វើតាមដំបូន្មានដែលល្អហ្នឹងណារហូតកុំឈប់តទៅដល់ថ្ងៃណាមួយដែលយើងជាប់គាំងទៀតយើងអាចទៅមុខរួចទៀតពេលនោះយើងចង់បានដំបូន្មានផ្សេងមួយទៀតអញ្ចឹងចាំយើងចាប់ដើមធ្វើបន្តទៀតទៅរកអ្នកណាដែលគាត់ពូកែដែលត្រឹមត្រូវគេហៅថាសួរមនុស្សឲ្យត្រូវសួរព័ត៌មានឲ្យត្រូវមនុស្សហ្នឹងឬបុគ្គលណាដែលគាត់មានជំនាញខាងហ្នឹងខ្លាំងខាងហ្នឹងតើអ្នកណាអាចជួយយើងបានតើអ្នកណាអាចផ្ដល់ដំបូន្មានឲ្យយើងបានហើយយើងចាប់ដើមធ្វើទៀតចាអញ្ចឹងហើយអញ្ចឹងហើយទៅវាមានន័យថាកុំរៀនមេរៀននេះគ្រាន់តែជាធម្មតាណាចូលផ្ដោតសំខាន់ឡើងវិញហើយធ្វើវាឲ្យមានប្រសិទ្ធភាពនៅក្នុងជីវិតប្រើប្រាស់សប្តាហ៍ថ្ងៃរបស់យើងចា And most of all, you also need to know that success is possible for you and for everyone. យ៉ាហើយអ្នកទាំងអស់គ្នាត្រូវគិតថាភាពជោគជ័យគឺវាអាចទៅរួចអញ្ចឹងមានន័យថាម្ដងទៀតខ្ញុំចង់បញ្ជាក់ថាគោលដៅឬក៏ផ្លូវទៅរកភាពជោគជ័យវាមិនពិបាកទេបើសិនជាយើងធ្វើវាឲ្យងាយស្រួលកុំធ្វើវាឲ្យអញអញៃស្មុគស្មាញណាអញ្ចឹងដោយលោកគ្រូនិយាយអញ្ចឹងនិយាយអំបញ្ញមកអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតថាចូលអ្នកទាំងអស់គ្នាគិតថាភាពជោគជ័យគឺវាអាចទៅរួចសម្រាប់អ្នកទាំងអស់គ្នានិងសម្រាប់ពួកយើងទាំងអស់គ្នាផងដែរចា៎